ៅជ្រត់ផ្សេងទៀតដាច់ហត់ទៀតយកមកឲ្យញ៉ាំទេហើយញ៉ាំមិនញ៉ាំគេលោកដាក់ទៅដាក់ពោះទៅគួរទុយឯងខ្លាចចូលអត់នឹងទេលើតាអាអូហាទៅដបងអានេះអេចូលនេះលើនៅដបងពីណែនងូញ៉ាំចេញណាចេញនេះគីណាវិញទៅចាប់ស្ដាននេះគីទៅនេះមកទៅរកទៀតមកផ្លោះចាស់វិញចាំលឿនអត់ទេអត់នៅខ្ញុំមកអត់ចុកពីពីជិះយារទៅឡានមិនទុបលះយប់មកនេះហេជាមីមីហេមីសួរចុះមកទៀតបាត់បាត់ណាមែនហួយពីបាត់អោផោនេះរត់ក្លែលះយាយបាយជំនាញខ្ញុំតែចៅហ្នឹងក៏ចេញមកវិញទៀតដាក់ចាំក្នុងនោះនេះឯងរៃហៀតក្មួយនេះហ្នឹងអត់តាអានោះទៀតទៅថយមកវិញហើយចូលអានេះចូលរកខោអានោះតាចាំនេះងុយវាចេញត្រេងអឺរកក្លែប្រហែលមក